rekshmat chamrieb pi khang dam tha yeung ning mien kaich sampheas chmuoy ning nipun niyaka keha tampor sabai.com គឺលោកស្រី Meysan Sotheary ស្ដីអំពីអាណាចក្រតារាថាតើមានអត្ថន័យយ៉ាងម៉េចអំពីអាណាចក្រតារាជួបជាមួយលោកស្រីទាំងអស់គ្នាបាទសូមជម្រាបសួរលោកស្រីពីដើមឡើយដូចខ្ញុំបានសង្កេតដូចថាមិនយើងមិនមានការលើកកម្ពស់វិស័យសិល្បៈយើងឲ្យបានខ្លាំងក្លាបើដូចបែបនេះទេពីមុនមិនថាមិនលើកឲ្យលើកប៉ុន្តែឥឡូវនេះហាក់បីដូចជាមានកំហុក ហើយដើម្បីបានជាយើងចាប់ផ្ដើមមានកម្មវិធីបែបនេះក្នុងរយៈពេលពីឆ្នាំហើយដែលយើងឃើញលើកទី2ហើយដែលពេលនេះគឺយើងបានការគ្រប់គ្រងពេញទំហឹងពីរដ្ឋាភិបាលពិសេសគឺក្រសួងទាំងពីរដែលជាក្រសួងជំនាញក្រសួងព័ត៌មានហើយនិងក្រសួងវប្បធម៌បានចេញសេចក្តីគ្រប់គ្រងយើងជាផ្លូវការតាំងពីឆ្នាំមុនតាំងពីកម្មវិធីអាណាចក្រតារាលើកទី1ដូច្នេះនៅក្នុងឆ្នាំនេះទៀតក្រសួងទាំងពីរបានចាត់ចែងមន្ត្រីរបស់ខ្លួនមកចូលរួមផ្
យរបស់កម្មវិធីយើងដូច្នេះយើងគិតថាយើងជាផ្នែកឯកជនដូចជាក្រុមហ៊ុនសុបាយគឺជាដៃគូឧបត្ថម្ភសម្រាប់កម្មវិធីអាណាចក្រតារាយើងមានឆន្ទៈនៅក្នុងការធ្វើយ៉ាងណាឲ្យតារានៅក្នុងប្រទេសយើងត្រូវបានលើកទឹកចិត្តហើយអាចប្រៀបធៀបខ្លួនទៅនឹងប្រទេសជាប់ខាងយើងក៏ដូចជាតំបន់ក៏ដូចជាឆាកអន្តរជាតិនៅថ្ងៃណាមួយពានរង្វាន់អាណាចក្រតារាចែកចេញជា3ផ្នែកសំខាន់សម្រាប់ពានរង្វាន់ផ្នែកប្រជាប្រិយភាពដែលកំណត់ដោយប្រជាពលរដ្ឋផ្ទាល់គឺយើងបើកឲ្យគាត់ SMS ផ្ញើសារដើម្បីគ្រប់គ្រងតារារបស់គាត់រយៈពេល3ខែបាទចាគឺទើបតែបញ្ចប់ទៅកាលពីថ្ងៃទី4ខែសីហានេះចំណែកពានមួយទៀតគឺគេហៅថាពានទេពកោសលដែលសម្រេចដោយគណៈកម្មការទាំង12រូបសុទ្ធសឹងជាអ្នកជំនាញផ្នែកសិល្បៈនិងផ្នែកផ្សព្វផ្សាយគឺយើងទើបតែបានសម្រេចកាលពីចុងខែកក្កដាកន្លងទៅហើយពានចុងក្រោយ3មួយផ្នែកទៀតគឺជាពានដែលផ្ដល់ជូនដោយមន្ត្រីជំនាញនៃក្រសួងទាំងពីរដែលបានសហការជាមួយយើងមានឈ្មោះថាពានកិត្តិយសអមតៈដែលបានធ្វើការសម្រេចដោយក្រសួងផ្ទាល់បាទចាហើយយើងមានពានមួយទៀតហៅថាពានជោគជ័យដែលផ្ដល់ដោយដៃគូសហការជាអ្នកឧបត្ថម្ភធំដែរនោះគឺខាងស្រា BABC ដែលគាត់ផ្ដល់ជូនសម្រាប់តារាដែលមានភាពជោគជ័យនៅក្នុងអាជីពរបស់គាត់ធម្មតាអ្នកសិល្បៈគឺត្រូវការការលើកទឹកចិត្តសិល្បៈគឺជាការងារមួយដែលយើងមើលទៅងាយស្រួលប៉ុន្តែតាមពិតពិបាកនៅក្នុងការធ្វើមនុស្សធ្វើសិល្បៈត្រូវការទេពកោសល្យនិងចំណេះដឹងពិតប្រាកដនៅក្នុងការធ្វើការងាររបស់គាត់រហូតតើតែមានការលើកទឹកចិត្តទើបគាត់មានកម្លាំងចិត្តហើយនៅពេលគាត់មានកម្លាំងចិត្តការច្នៃប្រឌិតនឹងលេចចេញឡើងនៅពេលយើងមានការច្នៃប្រឌិតខ្ពស់មានការខិតខំធ្វើពលកម្មចំពោះសិល្បៈច្រើនមានទំនុកចិត្តទៅលើវិស័យនេះគឺយើងធ្វើឲ្យគុណភាពរបស់ផលិតផលនីមួយៗដូចជាកុនឬមួយក៏តន្ត្រីឬមួយក៏កម្មវិធីទូរទស្សន៍លេចចេញមកមានលក្ខណៈមានគុណភាពខ្ពស់ហើយនៅពេលនោះទីផ្សាររបស់យើងក៏មានទៅតាមនោះដែរបើសិនជាគាត់ធ្វើការឲ្យទទួលបានការលើកទឹកចិត្តជាពានរង្វាន់ដែលមានភាពស័ក្តិសមទៅនឹងសមត្ថភាពពិតប្រាកដនឹងការប្រឹងប្រែងរបស់គាត់នឹងធ្វើឲ្យគាត់កាន់តែមានទឹកចិត្តនៅក្នុងការស្វែងរកការច្នៃប្រឌិតថ្មីថ្មីដែលធ្វើឲ្យប្រទេសយើងកាន់តែសម្បូរនៅឬក៏លេចចេញនៅស្នាដៃថ្មីថ្មីរបស់ខ្លួនឯងដើម្បីកាត់បន្ថយនៅការចម្លងអ្វីៗដែលយើងអត់ទាន់មានពីមុនមកយើងព្យាយាមចម្លងតាមបរទេសដែលស្នាអ្នកមានសមត្ថភាពពិតប្រាកដមានអារម្មណ៍ថាអត់ទាន់ត្រូវបានលើកទឹកចិត្តដើម្បីបង្ហាញស្នាដៃរបស់គាត់ចាសសូមសួរទៅចាអ្នកស្រីមីសុនសធារីចាតាខាងចាសបាយនឹងឧបត្ថម្ភនៅក្នុងកម្មវិធីអាណាចក្រតារាចាឲ្យមានរហូតទៅឬមួយក៏យ៉ាងណាដែរបើសិនជាករណីដែលមានមូលហេតុអ្វីនិងករណីដែលមិនមានមូលហេតុអ្វីដែរចាសសូមជម្រាបជូនថាសបាយគឺមានឆន្ទៈនៅក្នុងការធ្វើការងារនេះតាំងពីដើមទីមកដល់មានការគ្រប់គ្រងពីសិល្បករជើងចាស់ទាំងឡាយដែលទស្សនិកជនបានឃើញមានវត្តមាននៅទីនេះស្រាប់ដូច្នេះនៅពេលដែលកម្មវិធីអាណាចក្រតារាបានការគ្រប់គ្រងច្រើនពីសិល្បករទាំងឡាយដូចជារកអត់ឃើញហេតុផលអីមួយថាយើងត្រូវបញ្ឈប់ការងាររបស់យើងនៅកណ្ដាលផ្លូវទីបាទចា៎ទោះស្អីសង្ឃឹមថាការធ្វើកម្មវិធីអាណាចក្រតារានេះនឹងទទួលបានការគ្រប់គ្រងច្រើនទីពីប្រជាពលរដ្ឋខ្មែររបស់យើងខណៈដែលយើងឃើញហើយថាទីផ្សារនៃការផលិតខ្សែភាពយន្តជាច្រើនត្រូវបានចូលមកក្នុងប្រទេសកម្ពុជាហើយត្រូវមានការគ្រប់គ្រងខ្លះដែរពីរឿងលោកខាងលិចដូច្នេះតើតើការបង្កើតកម្មវិធីអាណាចក្រតារានេះនឹងមានការទទួលជោគជ័យទេនៅក្នុងការចោះគ្រប់គ្រងពីបងប្អូនប្រជាប្រដ្ឋទៅលើសំណាក់សិល្បករសិល្បករនីរបស់យើងនេះខ្ញុំអាចនិយាយថាជាទូទៅយើងធ្វើកម្មវិធីមួយយើងសង្ឃឹមមានការគ្រប់គ្រងច្រើនប៉ុន្តែការគ្រប់គ្រងនោះអាចធ្វើទៅបានកាន់តែសស្រាក់សស្រាំអាស្រ័យទៅលើកម្រិតនៃការយល់របស់គាត់ដូច្នេះយើងក៏ត្រូវវិលមកអរគុណស្ថានីយ៍ទូរទស្សន៍ CTN ក៏ដូចជា CNC សាជាថ្មីដែលតែងតែសហការជាមួយអាណាចក្រតារា
ในขนมกาจุยสับสายบานตะลมตะเลยนับเป็นได้มนุษย์เมียนกาดังปีปอดเมียนจะบัดลวดตรมเต๋อเชี่ยวเวียนกาดับปอดเมียนมันตรมเต๋อมันปัดประกอบคือยังอาจบังการในสันตุในกาความตรอการแต่ครั้งล้างปีมือไงเติมมือไงជាឆន្ទៈរបស់យើងជាបេសកកម្មរបស់យើងគឺយើងមានបំណងនៅក្នុងការប្រើគ្រប់វិធីដើម្បីឲ្យមានការផ្លាស់ប្ដូរនៅក្នុងវិស័យសិល្បៈនៅក្នុងប្រទេសយើងបាទមានមតិជាច្រើនបានកោតសរសើរចំពោះការចាប់ផ្ដើមធ្វើកម្មវិធីនេះក៏ប៉ុន្តែក៏មានខ្លះបានរិះគន់ថាអាណាចក្រតារានឹងធ្វើឲ្យខាត់បងប្រកាសជាច្រើនបាទនិយាយពីធនធានមិនត្រឹមតែយើងចំណាយប្រាក់ទេធនធានដែលសំខាន់គឺធនធានមនុស្សខ្ញុំសូមជម្រាបជូនកន្លែងនេះឲ្យច្បាស់ថាសមាជិកគណៈកម្មាធិការគណៈកម្មការអាណាចក្រតារាដែលមានវត្តមាននៅ CTN ថ្ងៃនេះគឺពាក់កណ្ដាលនៅក្នុងក្រុមអាណាចក្រតារាទាំងអស់គណៈកម្មការដូច្នេះយើងចំណាយមនុស្ស12នាក់ដែលសុទ្ធសឹងតែជាអ្នកមានភារកិច្ចមាមញឹកជាខ្លាំងអញ្ចឹងយើងប្រើធនធានមនុស្សនេះបើប្រៀបធៀបទៅគឺមានទំហំធំធេងជាងធនធានសម្ភារៈឬក៏ថវិកាដូច្នេះបើសិនជាក្នុងនាមជាតារាមួយរូបសូមមើលគំរូរបស់រៀមច្បងខ្លួននៅទីនេះដែលគាត់បានបរិច្ចាគពេលវេលានៅក្នុងការចូលរួមដូច្នេះគ្រាន់តែយើងជាតារាហើយយើងចូលរួមរងចាំទទួលពានឬមួយក៏ចូលរួមអបអរជាមួយមិត្តភ័ក្តិយើងនៅក្នុងការទទួលពានយើងគួរតែធ្វើវាក្នុងនាមជាសិល្បករអរគុណជាចុងក្រោយបាទវិកម្មវិធីសូមបាទថ្លែងអរគុណសាជាថ្មីចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់បាទលោកគ្រូអ្នកគ្រូបងប្រុសបងស្រីដែលជាគណៈកម្មការនៅក្នុងកម្មវិធីអាណាចក្រតារាឆ្នាំ2013សូមគំភ្លេចជួបគ្នានៅថ្ងៃទី15ខែសីហានៅកោះពេជ្ររីករាយជាមួយនឹងតារាដែលលោកអ្នកគ្រប់គ្រងសោយសបាយក៏ដូចជាអបអរជាមួយនឹងកិត្តិយសរបស់ពួកគាត់នៅថ្ងៃទី15ថាវិការដែលយើងបានលក់ថានៅក្នុងកម្មវិធីអាណាចក្រតារាហើយសូធារីបានជម្រាបជូនថាយើងនឹងប្រគល់ជូនដល់សមាគមសិល្បករខ្មែររបស់យើងចា៎តើយើងប្រគល់ជូនទាំងអស់ឬមួយក៏យើងកាត់ភាគរយ 100% 100% តែម្ដងហេតុអ្វីបានជាចាខាងកម្មវិធីអាណាចក្រតារាគាត់ថាថវិកានេះត្រូវប្រគល់ជូនដល់សមាគមសិល្បករខ្មែរតាមពិតនិយាយពីស្ថានភាពសិល្បៈនៅក្នុងស្រុកយើងមានផ្នែកជាច្រើនដែលត្រូវការជំនួយជាមិនទាន់នៅក្នុងកលតិសៈនេះចាប៉ុន្តែយើងមើលឃើញថាសមាគមសិល្បករខ្មែរបានចូលរួមពេញទំហឹងជាមួយនឹងការងាររបស់សិល្បករជាពិសេសអាណាចក្រតារាដូច្នេះជាមានដំបងយើងអាចប្រគល់ជូនទៅសមាគមសិល្បករខ្មែរសិនចាហើយជាឆ្នាំក្រោយយើងនឹងគិតទៅរកទិសដៅណាផ្សេងទៀតតាមដែលគណៈកម្មការធ្វើការសម្រេចចិត្តហើយសូមអញ្ជើញចូលរួមតាមដានជាមួយនឹងការផ្សាយផ្ទាល់នៅកញ្ចក់ទូរទស្សន៍ CTN នៅថ្ងៃទី15ខែសីហាគឺថ្ងៃប្រហោះក្រោយនេះចាប់ពីម៉ោង7រហូតដល់ម៉ោង 9:45 នាទីយប់នឹងមានការសម្ដែងអស្ចារ្យជាច្រើនដែលនាងខ្ញុំគិតថានាងខ្ញុំក៏អត់ដែលបានឃើញពីមុនមកនៅក្នុងប្រទេសកម្ពុជាយើងហើយនេះរាប់ថាជាឆាកសិល្បៈធំជាងគេដែលជាការសម្ដែងឬក៏ការជួបជុំធំជាងគេនៅក្នុងចំណោមការជួបជុំនានារបស់សិល្បករនៅក្នុងប្រទេសកម្ពុជាមានអ្វីអស្ចារ្យនៅរាត្រីថ្ងៃទី15សីហា33ពានរង្វាន់វិស័យទូរទស្សន៍តន្ត្រីនិងភាពយន្តតារាណានឹងឈ្នះទស្សនាការផ្សាយផ្ទាល់លើ CTN 15សីហា2013ម៉ោង7:00 ល្ងាច2ម៉ោងស្របកោះពេជ្រព័ត៌មានបន្ថែមសូមចូលទៅកាន់អាណាចក្រតារា.com ឬទស្សនាប្រៃប្រជាប្រៃនៅភ្នំពេញប៉ុស្តិ៍ភាសាខ្មែរឧបត្ថម្ភដោយសបាយ ABC Extra Style CTN សហការឧបត្ថម្ភដោយសម្បត្តិអាជីវកម្មនៅបញ្ចូល Revlon ផ្សារសូរិយា City Mall សវណ្ណារតនាផ្លាសានិងផ្សារបយ័នការិយាល័យសបាយសូមទំនាក់ទំនងតាមទូរស័ព្ទលេខ023-22-8000 ចំណូលពីការលើកសម្បត្តិទាំងអស់នឹងត្រូវបរិច្ចាគទៅដល់សមាគមសិល្បករខ្មែរ